តិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទលោកលានជាទីមេត្រីជាបន្តទៅទៀតនេះយើងមាននីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដែលយើងមានវាគ្មិនកិត្តិយស3រូបដែលកំពុងតែមានវត្តមាននៅក្នុងបន្ទប់ផ្សាយរបស់វិទ្យុអាស៊ីសេរីក្រុងភ្នំពេញទី1គឺប្រដេជគុណប៊ុតប៊ុនតេងទី2គឺលោកប៉ាងួនទៀងដែលជាប្រធានមជ្ឈមណ្ឌលប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងទី3គឺលោកមេធាវីសេងសេកសុភ័ណ្ឌបាទខ្ញុំបាទសូមជម្រាបសួរលោកវាគ្មិនទាំង3ហើយនិងប្រដេជគុណពីចម្ងាយបងជម្រាបសួរបាទយើងទាំងអស់គ្នាបានដឹងហើយមកដល់ពេលនេះកិច្ចពិភាក្សានារីត្រីនេះគឺយើងផ្ដោតទៅលើទី1គឺផ្ដោតទៅលើទស្សនវិជ្ជាច្បាប់ទស្សនវិជ្ជាច្បាប់ហ្នឹងគឺផ្ដោតទៅលើថាតើគ្រួសារជនរងគ្រោះមានសិទ្ធិបែបណាក្នុងការទទួលព័ត៌មានក្នុងការទទួលសំណងក្នុងការស្វែងរកជនដែលដល់អីជាដើមនឹងទី1ក្នុងផ្នែកទស្សនវិជ្ជាច្បាប់នៅក្នុងផ្នែកទស្សនវិជ្ជាច្បាប់នឹងដែរទី2គឺយើងនឹងពិភាក្សាគ្នាតើសមត្ថកិច្ចឬរដ្ឋាភិបាលមានភារកិច្ចយ៉ាងណាដើម្បីរកយុត្តិធម៌ជូនជនរងគ្រោះផងនិងរកយុត្តិធម៌ដល់គ្រួសារនៃជនរងគ្រោះផងហើយបន្តទៅទៀតយើងក៏នឹងពិភាក្សាគ្នាអំពីកម្មវិធីបុណ្យកម្មវិធីរៀបចំតម្កល់សពរបស់លោកបណ្ឌិតកែមលីហើយនឹងរំលឹកឡើងវិញនៅសារសំខាន់នៅប្រវត្តិការងារអីជាដើមដែលលោកទាំងពីរគឺលោកប៉ាងួនទៀងហើយនឹងបតីជគុណប៊ុតប៊ុនតេងធ្លាប់មានប្រវត្តិការងារជាមួយនឹងលោកបណ្ឌិតកែមលីបាទដូច្នេះជាដំបូងនេះខ្ញុំបាទចង់ចាប់ផ្ដើមពីរឿងទស្សនវិជ្ជាច្បាប់ជាមុនសិនដូច្នេះខ្ញុំនឹងសាកសួរលោកមេធាវីសេកសុភ័ណ្ឌមុនគេតើក្នុងករណីបែបនេះគ្រូសាសពគ្រូសានៃជនរងគ្រោះមានសិទ្ធិបែបណាដែរបាទសូមជើញលោកមេធាវីសូមអរគុណសូមក្រាបគុំបងបុត្របន្ទិញសូមគ្រប់លោកប៉ាងទៀងជាវាគ្មិននិងសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់សូមអរគុណចំពោះវិទ្យុអសីសេរីដែលផ្ដល់កិត្តិយសឲ្យខ្ញុំចូលនៅក្នុងកម្មវិធីនេះម្ដងទៀតជាគោលការណ៍ជនរងគ្រោះនៃបទល្មើសឧក្រិដ្ឋណាឬក៏មជ្ឈមគឺអាចតាំងខ្លួនជាដើមបណ្ដឹងរដ្ឋបវេណីនៅក្នុងការដាក់ពាក្យបណ្ដឹងទាមទារឲ្យមានការដោះស្រាយតាមផ្លូវតុលាការគឺជាពិសេសឲ្យមានការជួសជុលជាសនកម្មដែលការជួសជុលនឹងមានតាំងពីការជួសជុលអីដែរបាទខ្ញុំស្ដាប់មិនបានពីច្បាប់មានន័យយ៉ាងម៉េចការជួសជុលជាសនកម្មមានន័យថាការអ្វីដែលខូចខាតដែលបាត់បង់បាទដូចក្នុងករណីលោកបណ្ឌិតកែមលីអញ្ចឹងភរិយារបស់គាត់កូនប្រុសទាំង4នៅក្នុងពោះម្នាក់ទៀតអញ្ចឹងគាត់ជាជនរងគ្រោះអញ្ចឹងតាមគោលការណ៍ច្បាប់គាត់មានសិទ្ធតាំងខ្លួនជាដើមបណ្ដឹងរដ្ឋបវេនេះឬតាមផ្លូវច្បាប់ហើយពឹងពាក់មេធាវីដើម្បីដាក់ពាក្យបណ្ដឹងទៅតុលាការក្នុងពេលស្របជាមួយគ្នានឹងនៅក្នុងដំណើរការស៊ើបអង្កេតហ្នឹងក៏បានឬក៏ចាំខាងនគរបាលយុតិធម៌ស៊ើបអង្កេតចប់អញ្ញាយុការនៃបទល្មើសនៅពេលដែល
នៅក្នុងករណីនេះតាមព័ត៌មានមិញនេះមានន័យថាជនល្មើសត្រូវបានចាប់បានក្នុងករណីជាក់ស្ដែងអញ្ចឹងនៅក្នុងរយៈពេលនៃការស៊ើបអង្កេតនេះតាមនីតិវិធីដែលខ្ញុំមាននៅក្នុងដៃនេះគឺរយៈពេល7ថ្ងៃហើយស៊ើបអង្កេតតរហូតអញ្ចឹងទៅពេលដែលស៊ើបអង្កេតចប់ហ្នឹងតាមនីតិវិធីគឺខាងនគរបាលយុតិធម៌បញ្ជូនរឿងហ្នឹងទៅដៃព្រះអញ្ញាហើយមិនមែនមានន័យថាបញ្ជូនទៅហ្នឹងទាំងសំណងជំងឺចិត្តខូចខាតអីហោហែដែលជន់រងគ្រោះត្រូវទាមទារទេអញ្ចឹងពាក់ព័ន្ធនឹងសិទ្ធិទាមទាររបស់ភរិយារបស់គាត់ដែលជាអ្នកទទួលរងគ្រោះអញ្ចឹងគាត់មានសិទ្ធិតាមផ្លូវច្បាប់នៅក្នុងការពឹងពាក់មេធាវីឬក៏បកគលសិទ្ធិឲ្យមេធាវីក្នុងនាមគាត់គេហៅថាបកគលសិទ្ធិតំណាងដោយអាណត្តិដើម្បីឲ្យគាត់ធ្វើកិច្ចការនឹងជួសគាត់បាទក្នុងការទៀមទាសំណងទៀមទាអីទៅតាមផ្លូវច្បាប់ក្នុងការចូលរួមនៅក្នុងនីតិវិធីស៊ើបអង្កេតហ្នឹងរោគយុទ្ធធរជួនជួនរងគ្រោះហើយក៏ជាសិទ្ធិរបស់គាត់តាមរដ្ឋធម្មនុញ្ញផងដែរបាទហើយចុះបើសិនជាគ្រួសារជួនរងគ្រោះក្នុងករណីនេះកំពុងតែមានទុក្ខសោកយ៉ាងនេះហើយបែបជាមិនមានឱកាសឯណានឹងទៅរោគមេធាវីក្នុងការអីទាំងថាតើអ្នកណាមានភារកិច្ចជួយទំនុកបំរុងផ្នែកផ្លូវច្បាប់ដល់គាត់នៅក្នុងនីតិវិធីគេឲ្យតែអ្នករងគ្រោះហ្នឹងគេអត់មាននិយាយថាញាតិមិត្តជិតឆ្ងាយទេគឺគេហៅថាអ្នកដែលទទួលរងគ្រោះដោយសារបទល្មើសហ្នឹងគឺអាចដាក់ពាក្យប្តឹងដោយខ្លួនឯងដើម្បីទាមទារជំងឺចិត្តទាមទារសំណងទៅតុលាការផ្ទាល់ក៏បានទៅនគរបាលយុតិធម៌ក៏បានហើយបើសិនជាពិបាកនឹងប្តឹងទេអត់ចេះអីខ្លួនឯងគេអាចគាត់អាចបកគលសិទ្ធឲ្យមេធាវីក្នុងការទៀនទាជំនួសគាត់បាទអាហ្នឹងដោយសារគាត់អាចតាំងខ្លួនជាដើមមិនដឹងរដ្ឋប្រវេណីអាហ្នឹងបើនិយាយពីគោលការណ៍គាត់មិនអាចគាត់ត្រូវហើយចុះបើសិនជាគាត់មានការភ័យខ្លាចឬមួយក៏រវល់ផងឬមួយមានការភ័យខ្លាចផងឬមួយក៏មិនដឹងផងទៅហើយមិនបានដាក់ពាក្យប្តឹងទៅវិញតើក្នុងករណីហ្នឹងតើពីខាងរដ្ឋាភិបាលពីខាងសមត្ថកិច្ចវិញតើមានភារកិច្ចយ៉ាងណាដើម្បីធ្វើបច្ចុប្បន្នភាពមានន័យថាផ្ដល់ដំណឹងជាហោហែជាប្រចាំហ្នឹងដល់គ្រួសារនៃជនរងគ្រោះទីឬមួយក៏មានភារកិច្ចអីដទៃទៀតដែរពីខាងសមត្ថកិច្ចឬពីខាងរដ្ឋាភិបាលទៅវិញបាទជាដោយសារនៅក្នុងនីតិវិធីនេះនៅក្នុងក្រមប្រំពន្ធក៏ដោយក្រមនីតិវិធីក៏ដោយវាជាសិទ្ធិរបស់ជនរងគ្រោះពាក់ព័ន្ធនឹងការស៊ើបអង្កេតរបស់នគរបាលយុតិធម៌គឺនៅក្នុងបទល្មើសអក្រិតបែបនេះគឺគេស្វែងរកបទល្មើសស្វែងរកបទល្មើសហើយនឹងជនល្មើសនៅពេលដែលរកឃើញមានបទល្មើសអញ្ចឹងគេបញ្ជូនសំណុំរឿងនោះទៅតុលាការហើយតុលាការពិនិត្យផ្លូវច្បាប់ធ្វើការចោទប្រកាន់អញ្ចឹងទៅហើយនៅក្នុងនេះសិទ្ធិរបស់ជនរងគ្រោះអញ្ចឹងបើសិនជាគាត់មិនបានប្តឹងមិនបានផ្ដាល់អីទេតួនាទីរបស់ខាងនីតិប្រតិបត្តិនៅក្នុងការស្វែងរកនៅក្នុងករណីនេះបើតាមខ្ញុំមើលបើសិនជាខុសគឺរឿងជារឿងវាជាបទល្មើសជាក់ស្ដែងគឺនគរបាលយុតិធម៌បានតាមចាប់ជនសង្ស័យហ្នឹងជនល្មើសហ្នឹងតាមចាប់ក្រោយពេលកើតហេតុហ្នឹងมันយូរប្រមាណទេអញ្ចឹងរយៈពេល7ថ្ងៃក្នុងការស៊ើបអង្កេតកសាងសំណុំរឿងធ្វើកំណត់ហេតុជាដើមដាក់នីតិហោហែទៅតាមនីតិវិធីបញ្ជូនទៅដៃព្រះអញ្ញាអញ្ចឹងនៅពេលហ្នឹង
គ្រួសាររបស់លោកបណ្ឌិតហ្នឹងនៅក្នុងករណីនេះជាក់លាក់បើតាមខ្ញុំស្ដាប់ព័ត៌មានមិញនេះគាត់មានសិទ្ធបាទអញ្ចឹងត្រង់ថារដ្ឋាភិបាលឬក៏ក្រសួងមហាផ្ទៃទៅធ្វើបច្ចុប្បន្នភាពជូនគាត់អីហ្នឹងខ្ញុំអត់ឃើញមាននីតិវិធីណាដែលតម្រូវឲ្យរដ្ឋាភិបាលទៅធ្វើអញ្ចឹងទេប៉ុន្តែមេធាវីរបស់គាត់បើសិនជាគាត់បកគោលសិទ្ធតំណាងដោយអាណត្តិឬក៏គាត់ពឹងពាក់នឹងមេធាវីមានតួនាទីហ្នឹងនៅក្នុងការការពារសិទ្ធិនិងផលប្រយោជន៍របស់គាត់ស្របច្បាប់បាទបាទក៏ប៉ុន្តែឥឡូវបើថាមិនមានការចែកនៅក្នុងនីតិវិធីនៅក្នុងច្បាប់ក៏ដោយចុះបើគិតពីការសំរុំវិញតើតើគួរអាជ្ញាធរនឹងទៅរៀបការជូនតាមលំដាប់លំដោយដល់គ្រួសារនៃជនរងគ្រោះដែរទេផ្លូវសិលធម៌ខ្ញុំជឿថាពាក្យយុត្តិធម៌វាត្រូវតែមានហើយយុត្តិធម៌មានន័យថាគឺការស្ងប់ចិត្តអាចទទួលយកបានបាទបើសិនជាមិនបានស្ងប់ចិត្តទេមានន័យថាអាជ្ញាធរតាមច្បាប់នៃរដ្ឋធម្មនុញ្ញគឺត្រូវទទួលត្រូវការពារសន្តិសុខសวัสดิភាពគ្រប់បុគ្គលទាំងអស់នៅក្នុងប្រទេសហ្នឹងក្រោមច្បាប់និងក្រោមរដ្ឋធម្មនុញ្ញហ្នឹងដោយគ្មានការរើសអើងថាអ្នកនឹងជាអ្នកណាទេអញ្ចឹងវាជាអាណត្តិរបស់រដ្ឋតែម្ដងនៅក្នុងការផ្ដល់សន្តិសុខទាំងផ្លូវកាយទាំងផ្លូវចិត្តដល់ពលរដ្ឋម្នាក់ម្នាក់បាទបើសិនជានិយាយពីអាណត្តិនេះជាអាណត្តិរដ្ឋធម្មនុញ្ញអាណត្តិច្បាប់គាត់មានតួនាទីនឹងនៅក្នុងការផ្ដល់ការលើកទឹកចិត្តដល់គ្រួសារជនរងគ្រោះកុំឲ្យមានការបារម្ភថាអាជ្ញាធរកំពុងតែស៊ើបអង្កេតជាដើមហើយនឹងជួយប្រឹងឲ្យអស់លទ្ធភាពនៅក្នុងការរយុត្តិធម៌ជូនគ្រួសារជនរងគ្រោះនៅក្នុងករណីនេះខ្ញុំក៏បានឮខាងរាជរដ្ឋាភិបាលដោយក្រសួងមហាផ្ទៃដែរថាទុកពេលវេលាឲ្យរាជរដ្ឋាភិបាលនៅក្នុងការស្វែងរកយុត្តិធម៌នៅក្នុងករណីនេះបាទអញ្ចឹងខ្ញុំសង្ឃឹមថាគ្រួសារជនរងគ្រោះក៏នឹងទទួលបានយុត្តិធម៌ទៅតាមអ្វីដែលរាជរដ្ឋាភិបាលបានសន្យាបាទអរគុណតើលោកមានអីបន្ថែមបន្ថយក្រៅតែពីអ្វីដែលខ្ញុំបានសួរនឹងទេបាទខ្ញុំយល់ថារឿងនេះជារឿងมันយើងมันអាចសន្និដ្ឋានថាអ្នកណានៅពីក្រោយនៅពីមុខទេអញ្ចឹងអាស្រ័យទៅលើការស៊ើបអង្កេតជាក់ស្ដែងហើយសាធារណជនកំពុងតែតាមដានមើលផងបើសិនជាខ្ញុំជាមេធាវីការពារគាត់ក៏ខ្ញុំក៏មិនអាចធ្វើការសន្និដ្ឋានអីដែរគឺចាំលទ្ធផលនៃការស៊ើបអង្កេតសិនបាទបាទអរគុណបាទលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងអាចចូលរួមកម្មវិធីរបស់យើងដោយហៅមកទូរស័ព្ទលេខ012 311 911 011 811 911និង023 211 804បាទក្នុងនីតិវិទ្យាអ្នកស្ដាប់វិទ្យុអស៊ីស្រីនារីត្រីនេះយើងមានវាគ្មិន3រូបគឺមានប្រដេជគុណបុត្របុនតេងដែលជាប្រធានបណ្ដាញព្រះសង្ឃឯករាជ្យនិងយុតិធម៌សង្គមលោកប៉ាងហ៊ុនទៀងដែលជាប្រធានមជ្ឈមណ្ឌលប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងលោកមេធាវីសេសុភ័ណ្ឌបាទឥឡូវនេះខ្ញុំបាទចង់ងាកមកសួរលោកប៉ាងហ៊ុនទៀងវិញម្ដងលោកនៅពេលដែលខ្ញុំដឹងថាលោកធ្វើការជិតស្និទ្ធណាស់ជាមួយនឹងលោកបណ្ឌិតកែមលីខ្ញុំចង់ងាកក្រោយបន្តិចទៅព្រឹត្តិការណ៍នៃព្រឹកថ្ងៃអាទិត្យទី10ខែកក្កដានេះនៅពេលដែលមានជនមកបាញ់សម្លាប់លោកបណ្ឌិតកែមលីនៅក្នុងពេលដែលលោកប្រសាកាហ្វេក្នុងស្តាម៉ាតហាងចាក់សាំងនៅស្តុបបូគូនេះតើពេលនឹងលោកប៉ាងួនទៀងនៅតាណាហើយលោកដឹងព័ត៌មាននឹងតាមរយៈណាដែរហើយពេលនឹងពេលដែលដឹងព្រៀមតើលោកមានអារម្មណ៍បែបណាដែរបាទសូមបកក្រោយចំណុចនឹងបន្តិចបាទបាទទី1នៅពេលនោះគឺខ្ញុំកំពុងតែមានការរៀបចំប្រជុំមួយនៅតាមខេត្តហើយខ្ញុំទទួលព័ត៌មានតាមរយៈទូរស័ព្ទពីសហការីពីមិត្តភ័ក្តិ
ផ្សេងផ្សេងប៉ុន្តែទោះបីយើងឃើញតាមរយៈបណ្ដាញសង្គមដឹងថារូបគាត់ហើយយើងឃើញឈាមហើយក្រោយក៏ខ្ញុំនៅព្យាយាមប្រឡប់ខ្លួនឯងដោយមិននិយាយមិនស្ដីទេគ្រាន់តែគិតក្នុងចិត្តថាមិនខន់ហើយលវោះហេះយើងព្យាយាមលុងចិត្តខ្លួនឯងហើយតើតើទៅនឹងព្រឹត្តិការណ៍នេះគឺខ្ញុំថាចំពោះខ្ញុំដែលជាអ្នកស្និទ្ធមួយរូបជាមួយនឹងអ្នកដទៃទៀតដែលស្និទ្ធមួយក៏គឺមានការក្រកក្រួលខ្លាំងហើយខ្ញុំថាប្រជាប្រដ្ឋជាទូទៅគឺដូចគ្នាដែរអ្វីដែលខ្ញុំចាំនោះគឺវាមានកំណត់នឹងទស្សនៈច្រើនណាស់ខ្ញុំរៀនពីគាត់ប៉ុន្តែចំណុចមួយដែលខ្ញុំចង់លើកយកមកដដែលនោះគឺបណ្ដាំរបស់គាត់ថាចូលអ្នកជុតផ្នែករបស់អ្នកដើម្បីបន្តដំណើរទៅមុខមានន័យថាគាត់ចង់រំលឹកយើងថារាល់ពេលដែលយើងរងនឹងការឈឺចាប់ចូលប្រែក្លាយការឈឺចាប់នេះឲ្យវាទៅជាធម៌ពលឲ្យយើងគិតអំពីវិធីនៃការបញ្ចប់ការឈឺចាប់នេះតាមរយៈធ្វើដំណើរទៅមុខតាមរយៈរោគវិធីផ្លាស់ប្ដូរនៃស្ថានភាពបច្ចុប្បន្នហើយខ្ញុំស្នោះស្នោមួយទៀតនេះគឺនៅពេលដែលទទួលព័ត៌មាននោះគឺស្រស់ស្រាប់ថងចំណុចមួយដែលគាត់ដែលយើងបានសន្យារួមគ្នាជាមួយនឹងអ្នកចូលរួមក្នុងកម្មវិធីអាហារពេលល្ងាចកាលថ្ងៃ17ខែមិថុនាកន្លងទៅគឺយើងខ្ញុំនិងគាត់នឹងជាអ្នករៀបជាសហការីជាគេហៅ co-organizer ជាអ្នកសហការរៀបចំនៅអាហារពេលល្ងាចមួយដើម្បីយើងធ្វើការរៃអង្គាសហ្វាន់ជូនរៃអង្គាសថវិកាជូនអ្នកដែលត្រូវបានគេចាប់ដាក់ពន្ធនាគារសកម្មជនស្ទីមនៅចាប់ដាក់ពីចាប់ដាក់ពន្ធនាគារនៅពេលនោះយើងសន្យាមួយគ្នាថាអូខេឥឡូវនៅពេលចាប់វិធីនេះយើងនឹងរៀបចំនៅកម្មវិធីបែបនេះខាងមុខទៀតប៉ុន្តែយើងលក់សវត្ថោបហើយកម្រិតខ្ញុំពេលនោះខ្ញុំគិតថាយើងគ្រោងនឹងធ្វើនៅទីលានជាតីហើយគ្រោងដាក់លិខិតទៅសាលាក្រុងដែលយើងគិតថាអាចគ្រោងថាដាក់គោលដៅថាអាចមានអ្នកចូលរួមពី 5,000 ទៅ 10,000 នាក់នៅក្នុងតម្លៃសវត្ថនៃការចូលរួមមួយសវត្ថោបដើម្បីយើងអាហារញ៉ាំនំបញ្ចុកអីជុំគ្នាអញ្ចឹងទៅយើងរែងគៀសថាវិការជួយឧបត្ថម្ភជួយរងគ្រោះប៉ុន្តែការសន្យារបស់គាត់នេះត្រូវបានចប់នៅត្រឹមគិតកោបានបាញ់សម្រាប់គាត់កម្មថ្ងៃកន្លងទៅចំណុចមួយទៀតដែលខ្ញុំចង់ជួយឱកាសនេះដែរគឺទីមួយខ្ញុំចង់ឲ្យអំពីនេះឲ្យគ្រប់យន្តការគណៈបកអនុបាយទាំងអស់គឺប្រើប្រាស់នៅកាយឡ័យរបស់ខ្លួនតាមឃុំតាមស្រុកអីចឹងគឺបង្ហាញនៅសញ្ញានៃការកាន់ទុកឲ្យសម្រាប់វិជ្ជាប្រវត្តិវិញខ្ញុំលើកទឹកចិត្តថាទោះបីបានមកចូលរួមការកាន់ទុកសម្ដែងការគោរពសពគាត់នៅរាជធានីភ្នំពេញក៏ដោយមិនបានក្រោយនៅទីណាក្រោយសូមឲ្យសម្ដែងនៃការកាន់ទុកក្នុងរយៈពេលនេះរហូតដល់គណៈកម្មការយើងខ្ញុំនឹងមានសេចក្ដីប្រកាសថាយើងនឹងបញ្ចប់ពិធីបុណ្យកាន់ទុកគាត់នៅក្រុមពេលណាមួយជាក់លាក់ហើយខ្ញុំថាគាត់លោកបណ្ឌិតកែមលីមិនមែនជាទ្រព្យធនតែសម្រាប់ក្រុមគូសាទេចំពោះខ្ញុំគាត់គឺជាទ្រពធនមួយរបស់ប្រជាជាតិទាំងមូលគាត់ជារបស់រួមរបស់មានតម្លៃរួមដូច្នេះការចូលរួមរបស់ប្រជាពលរដ្ឋហ្នឹងមានន័យថាទី1ប្រកកិត្តិយសគាត់ផងប៉ុន្តែទី2លើកតម្លៃហើយគាត់លើកទឹកចិត្តអ្នកដែលមិនធ្លាប់ស្លាប់អ្នកដែលកំពុងតែធ្វើការដើម្បីសង្គមនេះតទៅទៀតខ្ញុំសូមពីនេះពីនេះទៀតហើយចំណុចមួយទៀតគឺខ្ញុំអរគុណអាជ្ញាធរមូលដ្ឋានហើយកងកម្លាំងប្រាប់អាវុធដែរដែលមករយៈកន្លងមកនេះខ្ញុំបានទៅបុនទៅអីហ្នឹងឃើញមានការស្ទាក់ពាក់ស៊ីវិលគឺប្រហែលជាគាត់ស្គាល់ខ្ញុំហ្នឹងគាត់ជួបខ្ញុំគាត់សម្ដែងការសោកស្ដាយហ្នឹងគាត់មកហ៊ាននិយាយជាសាធារណៈហើយខ្ញុំឃើញថាទោះបីมันមានឃើញអាជ្ញាធរបង្ហាញនៅជាផ្លូវការក្នុងការជួយរៀបចំចរាចរណ៍ឲ្យក្រោយ
ប៉ុន្តែខ្ញុំឃើញអត់មានការឆាឆាយអត់មានការរំខានហើយខ្ញុំជឿថាអាជ្ញាធរនឹងបន្តនៅការគោរពឆន្ទៈមហាជនតទៅទៀតហើយជឿការនេះគឺអរគុណចំពោះអាជ្ញាធរមូលដ្ឋានហើយនិងកងកម្លាំងប្រវត្តិដែលបានសម្ដែងនូវការសោកស្ដាយបែបនេះទោះបីតិចក្រោយច្រើនក្រោយប៉ុន្តែខ្ញុំជឿថាមាននៅក្នុងដួងចិត្តរបស់ពួកគាត់បាទបាទសូមអរគុណលោកប៉ាងវុនទីនលោកខ្លួនឯងនឹងជាសមាជិកគណៈកម្មាធិការរៀបចំពិធីបុណ្យសពលោកបណ្ឌិតកែមលីនឹងដែរទេមែនទេបាទខ្ញុំជាមួយនឹងប្រជាជនបុណ្យទីនហើយនឹងលោកអ៊ីស្រមលោកតូឡាលោកជាងសខាលោកគុជលីបាទបាទអញ្ចឹងតិចទៀតនេះយើងក៏នឹងទៅជជែកគ្នាអំពីកម្មវិធីបុណ្យជាក់លាក់ដែរដើម្បីជាតំណឹងដល់ប្រជាពលរដ្ឋទូទៅដែលគោរពនិងស្រឡាញ់លោកបណ្ឌិតកែមលីបាទក៏ប៉ុន្តែឆ្លៀតឱកាសនេះខ្ញុំបាទសូមអញ្ជើញលោកអ្នកស្ដាប់ម្នាក់ឈ្មោះផលពីខេត្តកំពង់ចាមដើម្បីលោកបានចូលរួមក្នុងកម្មវិធីនេះដែរបាទសូមអញ្ជើញលោកផលបាទបាទសូមជម្រាបសួរបាទបាទហើយសូមគោរពដាក់ជូនបុណ្យពេញផងបាទមែនពុះហើយសូមគោរពជម្រាបសួរបងប្អូនអ្នកស្ដាប់ទៅទីកន្លែងទាំងអស់ជាទីតបអានបាទខ្ញុំសូមគោរពពលានការនិរិយជនលោកកានដៃទីចងាយផងបាទខ្ញុំមានសំណួរក៏ដូចមានចងល់ខ្ញុំមានសំណួរទី1គឺថាតើគតិកោនេះធ្វើឡើងដោយចិត្តឯងឬដោយគេបញ្ជាទីចងាយឬដោយខ្នងដោយមានអ្នកខ្នងអ្នកមានអ្នកធំនៅពីក្រោយពីព្រោះលខោននេះម្ដងថាជាជាក់ដោយ3000ម្ដងឈ្មោះជួបសម្លាប់ហើយនៅឈ្មោះទៀនអាងហើយសញ្ញានៅរកស៊ីនៅឯប្រទេសថៃបច្ចុប្បន្នអតីតជាតិបាននៅតកែវទីលំនៅនៅឯខេត្តសៀមរាបតើករណីខាងលើនេះជារឿងនយោបាយឬក៏ជារឿងផ្ទាល់ខ្លួនសូមអរគុណលោកជួយពិចារណាជួយបកស្រាយទៅក្តីដានគ្រួសារបាទសូមគោរពមានឋានវរៈជនខ្ញុំជាក៏សិស្សទី100របស់គាត់ហើយបាទខ្ញុំជាទី100នៅសកលការលើខេត្តកំពង់ចាមបាទខ្ញុំនៅក្នុងជាកូនសិស្សរបស់គាត់ទី100បាទទី100ហ្នឹងមានលេខយ៉ាងម៉េចដែរបាទបាទសិស្សទី100ហ្នឹងមានលេខយ៉ាងម៉េចគឺគាត់បានរៀបចំសិស្សទី90 291អញ្ចឹងឯងគាត់ជាគ្រូរបស់ខ្ញុំមកខ្ញុំតែងតែស្ដាប់គាត់គ្រប់ពេលខ្ញុំបាទសិក្សាតាមដែលលោកគិតឱកាសជាមួយគាត់នឹងខ្ញុំចាត់ទុកជាគុណសិស្សរបស់គាត់ទី100អញ្ចឹងលោកចាត់ទុកខ្លួនឯងជាគុណសិស្សទី100បាទសូមអរគុណមែនទែនលោកផលបាទឥឡូវនេះខ្ញុំចង់ដាក់សំណួរនេះទៅបណ្ឌិតជគុណប៊ុតប៊ុនតេងពីព្រោះនៅពេលដែលយើងបានសម្ភាសតាមទូរទស្សន៍របស់វិទ្យុអាស៊ីសេរីប្រមាណនាទីមុននឹងនឹងបណ្ឌិតជគុណមានលេខរដេកាថាពេលដែលថ្ងៃកើតហេតុនឹងបណ្ឌិតជគុណកំពុងតែធ្វើដំណើរពីខេត្តព្រះវិហារមកបន្ទាប់ពីដឹងដំណឹងថាគិតកោនឹងជាអ្នកស្រុកជាមួយនឹងបដិជគុណនឹងបដិជគុណនឹងក៏ឈៀងចូលទៅស្រុកនឹងតែម្ដងមិនមកភ្នំពេញដើម្បីមកមើលសពលោកបណ្ឌិតកែមលីទេឥឡូវនេះតើបដិជគុណអាចសុខឆ្លើយសំណួរនឹងបានទេតើគតិកម្មនេះចាគតិកោធ្វើគតិកម្មនេះដោយខ្លួនឯងឬមួយមានអ្នកណានៅពីក្រោយខ្នងបែបណាបដិជគុណអាចផ្ដល់ទស្សនៈខ្លះបានទេចំណុចនេះសូមមុនបដិគុណពូសម្បានពូអាត្មាដូចជាមិនលំបាកមើលទេបើដូចអ្វីដែលអាត្មាបានធ្វើការប្រៀបធៀបពីខាងដើមជាមួយនឹងទូរទស្សន៍អាស៊ីសេរីគឺយើងមើលទៅឃើញល្ខោននេះមានស្ដេចល្បីដឹកនាំរឿងហើយទៅលេងក្នុងរូងអត់វៀងណូនអញ្ចឹងវាស្រួលមើលទេសរុបសេចក្ដីមកវិញមានន័យថាគិតតកនេះគ្រាន់តែជាមនុស្សស៊ីឈ្នួលបុគ្គលណាមួយតែប៉ុណ្ណោះបានពូហើយអ្វីដែលយើងធ្វើការសង្ស័យហ្នឹងគឺថាពលរដ្ឋមានដែលជិតស្និទ្ធជាមួយនឹងរដ្ឋាភិបាលហ្នឹងគឺថា
ដាក់ឈ្មោះមុនគេហ្មងលឿនហើយឥឡូវអាត្មាចម្រើនពរអញ្ចឹងឲ្យញាតិញោមពុទ្ធបរិស័ទចាប់ផ្ដើមចេះត្រិះរិះពិចារណាមើលដែលញោមខ្លះមានអាយុដល់70អ្នកខ្លះ80 4 5 ទសវត្សម្នាក់ម្នាក់អាយុច្រើនហើយគ្រាន់តែអាត្មាហ្នឹងអាយុ3 ទសវត្សបានដែរជិត4 ទសវត្សហើយមិនដែលធ្លាប់ដែរជួបប្រជាពលរដ្ឋខ្មែរណាម្នាក់ដែលហ៊ានដាក់ឈ្មោះកូនជួបសម្លាប់មែនពូអាហ្នឹងរឿងមួយហើយហេតុអីបានយើងមើលឃើញសាច់រឿងនឹងហ៊ានដាក់ឈ្មោះគិតតកដល់ជូបសម្លាប់ទេបានពុះអានឹងអាត្មាគ្រាន់តែធ្វើឲ្យញាតិញោមមានការត្រិះរិះពិចារណាឆ្លងកាត់តែឈ្មោះជូបសម្លាប់មួយនឹងមានន័យថាស៊ីឈ្នួលចំណពុះអានឹងវាមានន័យអញ្ចឹងពូស៊ីឈ្នួលសម្លាប់អានឹងពីអមោវាប្រែមកតែអញ្ចឹងហើយរឿងមួយទៀតគឺយើងឃើញថាពលរដ្ឋមានដំបងដៃឡើងក្តៅកគុកគឺគិតតកនឹងនៅស្រុកស្វាយជ័យខេត្តបន្ទាយមានជ័យឯដល់អាត្មាស្ដាប់ភាសាមើលទៅថាទេមានអ្នកទេមានយាយអ្នកសិមរៀបអញ្ចឹងអាត្មាយករូបថតនឹងដើបង្ហាញទីថ្ងៃឯងមើលទៅថាអេអ្នកស្រុកយើងតាដល់អ្នកស្រុកយើងទៅបានយើងសង្កេតមើលនឹងវាមិនមែនឈ្មោះជូបសម្លាប់ណែឈ្មោះអឺតអាងអីចឹងទៅហើយអ្នកប៊ូសនៅដល់តែ3វត្តនៅវត្តកលាញ់ហើយនៅវត្តតធនៅវត្តណែពឹងតនឿនហើយមានឧបជាណែលបងមន្ននឹងគឺជាឧបជាដែលអាត្មារស់នៅជាមួយឆ្នាំ94ឆ្នាំ95ស្គាល់ទាំងឧបជាអ្នកបំពុះណែយ៉ាលបងមន្ននឹងគឺជាលបងដែលធ្វើជួយទម្រុបម្រងអោយអាត្មានឹងបានស្នាក់នៅក្នុងវត្តចាឈូកស្រុកអង្គរជុំនឹងអញ្ចឹងយើងស្គាល់ប្រភពមនុស្សនឹងច្បាស់មែនពូហើយអញ្ចឹងបានអាត្មាមើលឃើញមករឿងទៀតស្រាប់តែឃើញគេដាក់ថានៅតាកែវអានឹងវាពំវិលក្នុងមករយៈពេលហ្នឹងចូលល្ខនគេដើរអញ្ចឹងហើយញាតិញោមកាលណាល្ខនគេដោតូសណ្ដែងណាដល់ពេលដោតូសណ្ដែងភ្លេចទៅវាភ្លឹតអញ្ចឹងហើយដល់ភ្លឹតទៅវាហាក់មិនដូចជារឿងនេះលេងទៅមហាជនមើលពីខាងឆ្វេងក៏ឃើញខាងស្ដាំក៏ឃើញមើលពីឋានទីវដាមកក៏ឃើញដែរព្រោះល្ខនហ្នឹងវាអត់យ៉ាងណោណារូបហ្នឹងណាអញ្ចឹងមានញោមកុំឆ្ងល់អាត្មាសូមបកស្រាយដោយសង្ខេបខ្លីប៉ុណ្ណេះថាជាគេតកស៊ីជ្រុលគេទេហើយយើងមិនត្រូវដាក់ទណ្ឌកម្មដាក់ទោសតែអ្នកស៊ីឈ្នួលទេត្រូវដាក់ទោសអ្នកបញ្ជានឹងផងបើយើងមើលពីនៃទស្សនវិជ្ជាពុទ្ធបញ្ញត្តិវិញគឺកាលណាអ្នកបញ្ជាអ្នកប្រើឧទាហរណ៍ថាដូចអាត្មាចង់ឆាន់សាច់មុនអញ្ចឹងបញ្ជាឲ្យទីតកាប់មុនមួយអាត្មាឆាន់អត់បានទេអាត្មាឆាន់ត្រូវទោសអញ្ចឹងអាអ្នកកាប់មុនក៏បាបអាត្មាអ្នកឆាន់ក៏បាបអានឹងដូចគ្នាអញ្ចឹងទស្សនវិជ្ជាពុទ្ធបញ្ញត្តិត្រូវច្បាស់អញ្ចឹងហើយអ្នកស៊ីឈ្នួលសម្លាប់ក៏ត្រូវតកាត់ទោសអ្នកជួលឲ្យសម្លាប់ក៏ត្រូវតកាត់ទោសអានឹងរឿងធំបំផុតរដ្ឋាភិបាលមិនទាន់គ្រប់គ្រាន់ទេគ្រាន់តែចាប់គិតតកម្នាក់យោមោហើយថាគ្រប់ថាក្រិតអត់ទេធ្វើតតទេពីព្រោះអានឹងជាទូនីតិកតបុតិរបស់អស់លោកហើយលោកត្រូវតែរោនេះនៅពីខាងក្រោយផងរោនេះជូនណាបងអុយរែងបានតែម្នាក់មោក្រិនតែគ្នាទូសណ្ដែងសោះយើងរោនេះដឹកនាំរឿងបានពូរឿងបាត់ចម្រៀងមកបាត់គឺស្ដាប់អ្នកច្រៀងវាព្រោះហើយប៉ុន្តែគេត្រូវដឹងអ្នកនិពន្ធអ្នកធ្វើបាត់ទំនុកច្រៀងជាងត្រូវរោអានឹងឲ្យអស់ហើយរឿងអាល្ខោននេះក៏ដូចគ្នាដែរគឺគេតកដែលយកមកដាក់ឈ្មោះជូបសម្លាប់នេះគ្រាន់តែជាទូសម្ដែងអញ្ចឹងតរោអ្នកដឹកនាំរឿងអ្នកណាអ្នកនិពន្ធសាច់រឿងនឹងរោទាំងពីរមកបើរដ្ឋាភិបាលចង់បង្ហាញថាគិតប្រកែហើយគិតការពារសុខសន្តិភាពឲ្យប្រជាពលរដ្ឋរស់នៅដោយមានការភ័យខ្លាចហើយប្រើអាភាសាកណ្ដាប់ដៃដេកពីអាណត្តិទី3ហ្នឹងប្រើឲ្យអស់ទៅយកតរោអាអ្នកដែលនៅពីក្រោយហ្នឹងយកមកឲ្យប្រជាពលរដ្ឋខ្មែរគេឃើញគេឮគ្រប់គ្នាទៅបានវាស័កសមជាអ្នកដែលចេះបង្កើតពាក្យកណ្ដាប់ដៃដេកបានព្រោះហ្នឹងអាត្មាសនុំពោឲ្យរដ្ឋាភិបាលជួយរោបន្ថែមទៀតមិនមែនចាប់តែអ្នកដែលធ្វើឃាតកម្មសម្រាប់គេទេត្រូវតរោអ្នកណានៅជាមួយ
ហើយរឿងមួយពោះប្រទេសមួយម៉ាត់ទៀតអាត្មាមើលទៅអ្នកឃាតករនោះរត់ដូចលឿនជាងម៉ូតូហើយរត់លឿនខ្លាំងមែនទែនពីព្រោះពីស្តុកបូកូរហូតទៅដល់វត្តណែស្វាយបូពេនៅមាតាលីហើយបើគិតដីវាជាងគីឡូអញ្ចឹងឃាតកររត់ក្នុងរយៈពេលមួយរំពេចភ្នែកទៅដល់នោះវាលឿនណាស់ចំនួនពូអញ្ចឹងហើយមានន័យថារឿងនេះបានរៀបចំច្បាស់ការល្អបើណាស់ស្មើអត់ចោតប្រកាន់បុគ្គលណាណាស់ស្មើចោតប្រកាន់ណាអ្នកណារៀបរឿងនោះអត់បានចោតប្រកាន់បុគ្គលនេះបុគ្គលនោះណែណែរៀបបែសម្រាប់នេះទេប៉ុន្តែនឹងបើតាមដែលគុណឆ្វេងយល់គឺរៀបឲ្យចាប់បានតែម្ដងឬមួយក៏រៀបយ៉ាងម៉េចអឺមែនទែនរៀបឲ្យចាប់បានរឿងនេះល្អមើលបើយើងចេះមើលល្ខោនមួយរឿងនេះអឺគឺអ្នកឃាតករនឹងគឺម៉ូម៉ូតូហើយហេតុអីបានអ្នកមិនបានបាញ់ទៅជាព្រីរត់ចូលអ្នកបាញ់អ្នកបាញ់បើតាមយើងបានដឹងរឿងពីក្នុងស្ថាមាតនឹងម៉ូថាបាញ់រួចហើយពិនិត្យមើលទេក្រែងមិនទាន់ស្លាប់ហើយទាញខ្លួនមកបាញ់ម្ដងទៀតរួចដើរចេញមកវិញយ៉ាងរំភើយគ្មានប្រឡាក់ជើងគ្មានអីទេអានឹងហើយដល់ស្រាប់តែចេញមកក្រៅហេតុអីបានអានេះរត់គ្រាន់តែឌុបគីនឹងរត់ភ័យមុនគេហ្មងបងរត់ទៅណាបាត់បាត់ម៉ូតូហើយធ្វើឲ្យអានេះបាញ់នឹងរត់តាមពីក្រោយណែអានឹងហើយដែលយើងចាប់ដើមចេះស៊ូបន្តិចបន្តិចទៅរឿងមួយរឿងមួយទៀតដើម្បីធ្វើឲ្យកាន់តែជាក់ច្បាស់ 100% កុំឲ្យគេមិនទិលសង្ស័យកុំឲ្យគេឆ្ងល់ច្រើនពេកយកអា memory នឹងមកបង្ហាញវីដេអូឲ្យច្បាស់ដូចករណីសន្លប់លោកអញ្ញាអឹងមិនជឿយកអានោះមកដាក់ដូចគ្នាមកហើយហេតុអីបានករណីសន្លប់អឹងមិនជឿយកវីដេអូឯកសារដែលថតបានជិបគ្រប់រឿងនឹងយកមកចាក់ឲ្យមហាជនមើលហេតុអីបានករណីសន្លប់បុគ្គលដែលមានប្រយោជន៍សម្រាប់ជាតិនិងពិភពលោកជាធនធានជាតិនិងធនធានពិភពលោកទាំងមូលសម្លាប់ចូលហើយយកវីដេអូដែលថតជាតិ memory card នឹងមិនយកមកបញ្ចេញឲ្យគេមើលលៀបបាំងធ្វើអីអរគុណតាមសូមខ្ញុំកណាសូមស្លេះដែលគុណចំណុចនេះសិនឥឡូវនេះវាតកតងនឹងរឿង memory card ឬមួយខ្មែរបកប្រែថាអង្គចងចាំនេះខ្ញុំបាទចង់ងាកទៅសួរលោកមេធាវីសេជសុភ័ណ្ឌតិចសិនតើតាមផ្លូវច្បាប់សាធារណជនដែលនាំគ្នាគ្រប់គ្រងលោកបណ្ឌិតកែមលីដែលចាត់ទុកថាជាធនធានរបស់ខ្លួននេះបើតាមប្រសាសន៍របស់លោកប៉ាងួនទៀងមិញជាធនធានរបស់ជាធនធានរបស់គាត់ផ្ទាល់ដែរឬមួយក៏ជនរងគ្រោះនឹងមានសិទ្ធិក្នុងការទៀមទាចង់ឃើញវីដេអូដែលថតទុកនៅក្នុង memory card អង្គចងចាំនឹងដែរទេសុខជិញបាទតាមច្បាប់គាត់មានសិទ្ធិជាពិសេសភរិយារបស់គាត់ជាភរិយារបស់លោកបណ្ឌិតកែមលីហ្នឹងបើសិនជាគាត់ចង់ទៅមើលខ្លួនឯងឬស្នើសុំទៅប៉ុន្តែនៅក្នុងដំណាក់កាលនៃការស៊ើបសួរជាពិសេសនៅក្នុងការស្វែងរកឲ្យឃើញនៅបទល្មើសអត្ថិភាពនៃបទល្មើសយើងដឹងថាមានការសម្លាប់អាហ្នឹងមានហើយយើងទៅរកចំណុចមួយទៀតតើគាត់ពីរដ្ឋជនហ្នឹងមែនអត់អញ្ចឹងវាស្ថិតនៅក្នុងដំណាក់កាលស៊ើបអង្កេតហើយនៅក្នុងការស៊ើបអង្កេតហ្នឹងបើសិនជាមើលនៅក្នុងវីដេអូដោយព្រះអង្គមានពុទ្ធិកាមិញនេះគាត់អាចឃើញគាត់អាចជឿអញ្ចឹងវាជាសិទ្ធិរបស់គាត់នៅក្នុងការចូលរួមគ្រប់ដំណើរការនីតិវិធីដើម្បីឲ្យគាត់ទទួលបានយុត្តិធម៌អស់ចិត្តហើយបើសិនជាគាត់ភ័យខ្លាចគាត់មិនចេះមិនដឹងអីគាត់មានសិទ្ធិពឹងពាក់មេធាវីនៅក្នុងការឲ្យចូលរួមតាមដានទៀមទានៅការខូចខាតគ្រប់បែបយ៉ាងដែលគាត់ចង់ទៀមទាតាមរយៈផ្លូវច្បាប់ហ្នឹងហើយនីតិវិធីនេះនឹង
ខ្ញុំជឿថានឹងទៅដល់ដៃតុលាការហើយមានការចោទប្រកាន់ជនល្មើសតាមនីតិវិធីហើយជូនទៅស៊ើបអង្កេតអញ្ចឹងនៅពេលដែលស៊ើបអង្កេតហ្នឹងគឺមានអាស្រ័យលើមេធាវីទាមទារចង់មើលចង់អីវាជាសិទ្ធិរបស់គាត់នៅក្នុងការចូលរួមនៅក្នុងដំណើរការនីតិវិធីតុលាការបាទអរគុណលោកបាទបាទឥឡូវនេះខ្ញុំចង់អញ្ជើញលោកអ្នកស្ដាប់ម្នាក់ពីភ្នំពេញគឺលោកវិស្នាបាទលោកវិស្នាជំរាបសួរហើយសូមដាក់សម្លេងតែម្ដងបាទបាទសូមជឿបាទសូមជឿសូមវាគ្មិនទាំងអស់គ្នាផងជឿសូមបាទខ្ញុំមានសំណួរបើតែពេលសំណួរទៅខ្ញុំចង់សួរថាមូលហេតុអីដែលសង្គមខ្មែរយើងចូលចិត្តបាញ់សម្លាប់អ្នកដែលមានចំណេះដឹងទូទៅខ្ពងខ្ពស់យ៉ាងអញ្ចឹងហើយសំណួរមួយទៀតសួរថាតើការវិច្ឆិកាករមិនបានច្បាស់លាស់នេះមូលហេតុអីដែលគេមិនយកឯកសារពិតនោះមកបញ្ចាំងឲ្យប្រជាពលរដ្ឋខ្មែរឃើញគឺមានកម្រិតចង់ដាក់ឬក៏យ៉ាងម៉េចពីព្រោះយើងឃើញការវិវត្តនយោបាយនៅក្នុងសង្គមខ្មែរយើងកាលអាយុមុនវាយដំណើររះចោលពីបត់ស្នេហាត្រីកោណឥឡូវបាញ់សម្លាប់លោកបណ្ឌិតកាន់ដៃចោលពីបត់ជាក់ទឹកលុយ3000ដុល្លារអានោះមូលហេតុអីបានរដ្ឋាភិបាលយើងចិត្តតែយកអារឿងចឹងយកមកអត់យកអីចឹងសំខាន់ជាងរឿងប្រទេសជាតិទៅវិញមកបាទអរគុណលោកវិស្នាបាទអញ្ចឹងខ្ញុំចង់ប្រគល់សំណួរនេះទៅលោកងួនទៀងលោកងួនទៀងហេតុអីបានជានៅស្រុកខ្មែរយើងនឹងមានអ្នកចេះដឹងមានអ្នកលេចធ្លោមានអ្នកហ៊ាននិយាយហេតុអីគេសម្លាប់ចោលយើងគួរតែគោរពអ្នកដែលចូលរួមដើម្បីសង្គមខ្មែរនេះច្រើនណាស់មានតាំងពីអាចារ្យហែមជាវលោកតាក្រមងុយរហូតហោហែថ្មីៗនេះសម័យក្រោយៗនេះយើងមានព្រះអង្គអតីតព្រះអង្គសំមន្ទឿនយើងមានលោកជាវិជាលោកសុទ្ធិធិឥឡូវនេះដល់ដល់លោកកែមរៃទៀតហើយខ្ញុំថាករណីដែលមានជាបន្តបន្តអញ្ចឹងប្រហែលជាអ្នកដឹកនាំឬក៏ជនល្មើសនៅមើងងាយវិជាប្រខ្មែរនៅឡើយគេមើងងាយថាណានាលេចធ្លោណានាបម្រើវិជាប្រខ្មែរហើយវាប៉ះពាល់ផលយាយគេអាចសម្លេះ1សម្លេះ2សម្លេះ3បន្តបន្តគឺអត់មានបញ្ហាដូច្នេះខ្ញុំថាប្រហែលជាត្រូវដល់ពេលវិជាប្រខ្មែរត្រូវតែបង្ហាញការចូលរួមដើម្បីការពារនៅអធិបតេយ្យរបស់ខ្លួនទីហោដូចលោកកែមលីអញ្ចឹងគាត់ជាចំពោះខ្ញុំគាត់ជាទ្រព្យធនរបស់ពួកគ្នាហើយគាត់បម្រើផលយាយយើងបើយើងចាត់ទុកគាត់បម្រើផលយាយយើងអាហ្នឹងគឺយើងត្រូវច្បាស់ថាអាហ្នឹងគាត់ជាទ្រព្យសម្បត្តិរបស់យើងហើយនៅពេលដែលគាត់ត្រូវបានគេបំផ្លាញបានន័យថាគេបំផ្លាញទ្រព្យសម្បត្តិរបស់យើងអាហ្នឹងយើងត្រូវតែមានសិទ្ធិទៀនទាក្នុងការដណ្ដើមយកទ្រព្យសម្បត្តិមកវិញអាហ្នឹងខ្ញុំថាប្រហែលជាការចូលរួមរបស់ប្រជាប្រដ្ឋខ្មែរនៅខ្សោយនៅឡើយហើយខ្ញុំធ្វើការមួយលោកកែមលីគឺគ្រប់យ៉ាងដែលគាត់បានធ្វើគួរដៅតែមួយគត់ចង់ឃើញមានការផ្លាស់ប្ដូរសង្គមមួយដោយវិជ្ជមានចង់ឃើញសង្គមខ្មែរមួយមានការដឹកនាំប្រកបដោយនីតិរដ្ឋនិងមានស្តង់ដារនៃជីវិតរស់នៅរបស់ប្រជាពលរដ្ឋខ្មែរក្នុងសង្គមមួយដោយប្រទេសជាលឿនស្ទីអញ្ចឹងគួរដៅទាំងអស់ហ្នឹងដែលយើងគួរតែចូលរួមបេសកកម្មបន្តពីវរៈជនអស់ហ្នឹងលោកជាវិជាលោកឈុតវិធីឡើងឡើយខ្ញុំថាសូមឲ្យចូលរួមទាំងអស់គ្នាហើយទី2សំណួរទី2ថាអាចកំបាំងនៃការធ្វើការស៊ើបអង្កេតនោះវាហាក់ដូចជាมันមានតម្លាភាពឬក៏នៅមានសង្ស័យហើយនារាជាគិតកោខ្ញុំថាប្រជាជនបុណ្យបន្ទីងក៏មានសង្កេតការហើយប៉ុន្តែខ្ញុំថាចេះវិញយើងដឹងយើងកំពុងស្ថិតនៅក្នុងបរិយាកាសមួយដែល
ក្របដណ្ដប់ដោយពពកខ្មៅហើយយើងថាយើងព្យាយាមសួរខ្លួនឯងវិញក្នុងចិត្តយើងឆ្លើយថាអាហ្នឹងជាមូលហេតុអីណាជាអ្នកនៅពីក្រោយអញ្ចឹងយើងស្ដាប់ចិត្តយើងស្ដាប់បេះដូងយើងវិញយើងជឿលើបេះដូងយើងអញ្ចឹងខ្ញុំថាម្នាក់ម្នាក់យើងសួរអញ្ចឹងទៅយើងហាក់សួរស្វាសួរបន្តិចអញ្ចឹងទៅហើយយើងដឹងណាបាទអាហ្នឹងជាណាហើយមូលហេតុអ្វីបានវាមិនអាចនឹងធ្វើការស៊ើបអង្កេតបានដោយមានការជឿទុកចិត្តប៉ុន្តែករណីលោកកែមលីយើងរងចាំមើលទាំងអស់គ្នាបាទបាទអរគុណឥឡូវនេះពេលវេលាក៏កាន់តែខ្លាយខោចណាស់ទៅហើយហើយខ្ញុំនៅមានសំណួរធំមួយទៀតអំពីកម្មវិធីបុណ្យក៏ប៉ុន្តែមុននឹងទៅជជែកកម្មវិធីបុណ្យខ្ញុំចង់អញ្ជើញលោកអ្នកស្ដាប់ម្នាក់ជាចុងក្រោយចុះដើម្បីដាក់ជាសំណួរយ៉ាងខ្លីគឺលោកសុកសវណ្ណពីខេត្តព្រៃវែងបាទសូមជឿសំណួរយ៉ាងខ្លីបាទបាទសូមជម្រាបសួរលោកជនបតហើយនឹងវាគ្មិនទៅ3រូបបាទបាទជាដំបូងបាទសូមម្ដាយនៃការសោកស្ដាយជនធានរបស់កម្ពុជាផងដែរតែប៉ុន្តែខ្ញុំចង់សួរទៅលោកវាគ្មិនថាតើសេដ្ឋកម្មលើលោកកែមលីនេះមានការរៀបចំឬមួយក៏ជាគំនុំបកគោផ្ទាល់ពីព្រោះអីសេដ្ឋកម្មនេះកើតឡើងនៅពេលដែលអង្គការអន្តរជាតិមួយបានចេញរបាយការណ៍ហើយក៏បានហៅលោកវាគ្មិននឹងទៅវិភាគហើយចាប់ទៅលោកវាគ្មិនទៅបានគេសម្លាប់អីចឹងអញ្ចឹងខ្ញុំចង់សួរទៅលោកវាគ្មិនទាំង3នេះថាតើសេដ្ឋកម្មលើលោកកែមលីនេះវាជាការរៀបចំឬមួយក៏វាជាគំនុំបុគ្គលផ្ទាល់ពីព្រោះបើតាមសមាជិកថានឹងមានជនតបតែនឹងមានចំណុចច្រើនបាត់របស់សូមនិយាយទេបាទបាទអរគុណដូចជាសំណួរយ៉ាងខ្លីខ្ញុំសួរទៅលោកប៉ាងួនទៀងមុនគេហើយបន្ទាប់មកទៀតទៅប្រតិជនតើជាគំនុំឬមួយជាការរៀបចំចំពោះខ្ញុំខ្ញុំថាយើងយល់របស់គ្នាហើយដែលខ្ញុំបារម្ភហ្នឹងគឺដល់ពេលដែលមានព្រឹត្តិការណ៍បន្តរឿងការមកក្រាបទៅលើសកម្មជនសិទ្ធិមនុស្សមកក្រាបលើគណៈបកឆាំងហើយក្រោយមកមានចេញរបាយការណ៍អង្គការអន្តរជាតិ Global Witness នេះតើតើរឿងចំនួនតពាន់នឹងគ្រូសាស្ត្រយុវរដ្ឋត្រីឥឡូវមានឃាតកម្មនេះកើតឡើងអ្វីដែលខ្ញុំបារម្ភនោះគឺឃាតកម្មនេះវាលុបរឿងចាស់ចោលគឺធ្វើឲ្យមនុស្សភ្លេចរឿងចាស់បាទអញ្ចឹងក្រៅមួយទៀតដែលលោកពិចារណាទៅហ្នឹងគឺថាគឺជាការបង្វែរការចាប់អារម្មណ៍ពីសំណាក់វិទ្យាសាស្ត្រចំណុចសង្ស័យមួយបាទបាទជាចំណុចសង្ស័យមួយចំពោះប្តីជីវិតបុត្របន្តិចវិញយ៉ាងម៉េចដែរបាទអាត្មាដូចបានលើកពីខាងដើមបើកាលណាល្ខោនវាត្រូវតែមានការសរសេរអ្នកនិពន្ធរឿងអ្នកអីចឹងហើយបានព្រោះអត់អ្នកបានជ្រៃអ្នករៀបចំហើយបាទល្ខោនមានអ្នករៀបចំមានទូសន្ធិមានអីសពបែបយ៉ាងប៉ុន្តែអាត្មាតែសម្ដែងការសោកស្ដាយមួយហើយសូមចូលរួមដែលសនុខខាងដើមឯងពោះសនុខនេះឆ្លើយរួចហើយត្រង់ថាហេតុអីបានគេចូលចិត្តសម្លាប់បញ្ញវន្តគណៈបើមើលតាមទស្សនវិជ្ជាពុទ្ធសាសនាពុទ្ធបានត្រាស់ប្រកាសសម្ដែងច្បាស់ណាស់ថាជនជាបណ្ឌិតមិនដែលមានចិត្តខូខើទៅសម្លាប់ជនពាលទេប៉ុន្តែបើសង្គមណាមួយប្រទេសណាមួយដែលមានជនពាលជាអ្នកគ្រប់គ្រងនឹងសម្លាប់បណ្ឌិតបានដោយងាយបើទោះជាបណ្ឌិតនឹងជាព្រះអរគុណតែប៉ុណ្ណឹងចាស់យល់ចំណុចហ្នឹងដែលពេលវេលាខ្លីខ្ញុំបាទចង់សួរលោកប៉ាងួនទៀងហើយនឹងបដិជ្ជគុណអាចឆ្លើយឆ្លងទាំងពីរអ្នកក៏បានអំពីរឿងកម្មវិធីបុណ្យសពវិញដើម្បីជាប្រយោជន៍ដល់ប្រជាពលរដ្ឋខ្មែរអ្នកគោរពស្រឡាញ់លោកបណ្ឌិតកែមលីជិតឆ្ងាយដើម្បីបានដឹងផងតើនឹងមានពិធីហែសពលោកបណ្ឌិតកែមលីនៅថ្ងៃទី18មានន័យថា10ថ្ងៃតម្កល់ទុក10ថ្ងៃហើយនៅថ្ងៃទី18ហ្នឹងនឹងមានការដង្ហែសពឬមួយក៏នឹងទុកលំកល់សពរបស់លោកដើម្បីឲ្យប្រជាពលរដ្ឋអ្នកគ្រប់ស្រឡាញ់លោកកាន់ទុកបន្តទៅទៀតបាទ
សូមជឿយកបាទជាបឋមនោះខ្ញុំមុនស្រោចសំណួរខ្ញុំថាអញ្ចឹងខ្ញុំទីនេះឲ្យជាប្រកខ្មែរគ្រប់រូបចូលរួមបន្តបេសកកម្មនោះហើយជាផ្សេងមកគ្រូសាគួរតែផលិតមើលចាំហើយមានសមាជិកគ្រូសាមួយដែរក្នុងការចូលរួមជួយសង្គមហើយបើសិនជាចូលរួមជួយសង្គមមានគ្រូត្រាក់ស្លាប់បាត់បង់ជីវិតអានោះយើងចាត់ទុកថាជាការតបស្នងរបស់គ្រូសាទៅសង្គមយ៉ាហើយទី2តើតើតើនឹងកម្មវិធីបនសពគណៈកម្មការបានប្រជុំគ្នាថ្ងៃមិញហ្នឹងហើយយើងគិតថាយើងនឹងតម្កល់សពដើម្បីទុកពេលឲ្យប្រជាប្រដ្ឋខ្មែរមានពេលគ្រប់គ្រាន់ក្នុងការមកគ្រប់សពហ្នឹងហើយដូច្នេះកម្មវិធីដែលយើងប្រកាសដំបូងថា10ថ្ងៃហ្នឹងគឺយើងលើសពីហ្នឹងហើយពេលវេលាជាក់លាក់យើងនឹងធ្វើសេចក្តីជូនដំណឹងជាលិខិតអសរបន្តទៀតហើយទី2ការរាល់សពរបស់ជនដែលចង់ចូលជាវិកាទីនេះថ្ងៃស្អែកនេះគណៈកម្មការនឹងធ្វើសេចក្តីប្រកាសជាព័ត៌មានផ្លូវការអំពីលេខកងរបស់ប្រព័ន្ធលោកកែមលេះនៅលេខទូរស័ព្ទតំណាក់តំណងដើម្បីយើងឲ្យមានតម្លាភាពហើយជាកាហើយទី3ជ្រើសការនេះខ្ញុំក៏សូមពីនេះផងដែរថាបើសិនជាបងប្អូនជារដ្ឋយុវជននិស្សិតចង់ចូលរួមគោរពអីហើយជាពិសេសសូមមេត្តាចូលរួមហើយយើងអាចដាក់វេនាមកជួយខ្ញុំពេលយកក្នុងការយាមកំឡោសពបាទសូមនេះជាការអំពីនេះហើយព្រះអង្គបុត្របន្ទីងជាអ្នកព្រះអង្គលោកស្របស្រួលនៅក្នុងការវេនយាមកំឡោសពនេះបាទបាទអរគុណខ្ញុំចម្រើនពរចង់ជួយបន្ថែមអញ្ចេះនៃសពលោកមនិតកែមលេងនេះមានអ្នកទៅកុះកតាពីថ្ងៃទេចាប់ពីម៉ោង9យប់ឡើងទៅមនុស្សតិចហើយមានពីខ្លះនៅសន្តិជាង10នាក់ទេដូច្នេះក្នុងឱកាសនេះដែរសូមបិណ្ឌបាតបវរណាបកណ្ណាគ្រប់ព្រះអង្គមេត្តានិមន្តទៅជួយមកយប់ឬក៏ពីយប់ចុះព្រះអង្គនៅទូទាំងប្រទេសជាតិកម្ពុជាហើយបងប្អូនយុវជនក៏ដូចគ្នាដែរមេត្តាអញ្ជើញប្រើប្រាស់ពេលវេលាមកយប់ស្មើដូចយើងចំណាយពេលដល់លីងមកយប់ចុះដើម្បីតបគុណដល់លោកឧត្តមនិតកែមលីយើងដែលយើងកំពុងឆ្លាញ់មេត្តាទៅចូលរួមជួយកណ្ដោសពរបស់គាត់ពីព្រោះរយៈពេល3យប់មុននេះគឺយើងបានប្រសងចូលរួមច្រើនប៉ុន្តែបាត់ខាងយុវជនអរគុណគុណខ្ញុំកណ្ណាអស់ម៉ោងតែប៉ុណ្ណឹងហើយគ្រាន់តែចង់សង្ខេបឡើងវិញថាបើតាមប្រសាសន៍របស់គណៈកម្មការរៀបចំពិធីបុណ្យគឺថានឹងលើកពេលមិនដង្ហែឬមួយមិនបូជាសពនៅថ្ងៃទី18ទេនឹងទុកបន្តទៅទៀតដោយមិនបានកំណត់ពេលបាទកម្មវិធីយើងចាប់តែត្រឹមនេះសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណលោកវាគ្មិនទាំង3ពេលវេលាខ្លីណាស់ខ្ញុំបាទខំសង្ខេបដែរក៏ប៉ុន្តែយើងនៅតែជជែកនៅតែមិនអស់យើងសង្ឃឹមជួបគ្នាថ្ងៃក្រោយទៀតបាទខ្ញុំបាទសូមអរគុណលោកវាគ្មិនទាំង3និងសូមជម្រាបលាត្រឹមនេះបាទព្រះទ័យសុស្ដី